កុំភ្លេចត្រៀមអាវភ្លៀងដាក់ជាប់ខ្លួនផងក្រសួងបានប្រកាសយ៉ាងច្បាស់ច្បាស់ថា3ថ្ងៃជាប់គ្នាកម្ពុជានឹងមានភ្លៀងធ្លាក់គ្របដណ្ដប់ស្ទើរទូទាំងប្រទេសបាកាអ្នកទាំងអស់គ្នាគួរពេញដោយធម្មពលបាកាលើសពីភេសជ្ជៈបើកម្លាំងទស្សនិកជនជាទីមេត្រីក្រសួងធនធានទឹកនិងអូតូនិយមនៅថ្ងៃទី20ខែមិថុនាឆ្នាំ2024នេះបានចេញនូវសេចក្តីជូនដំណឹងថ្មីមួយទៀតស្តីពីស្ថានភាពអាកាសធាតុនៅកម្ពុជាដោយបានបញ្ជាក់ថាចាប់ពីថ្ងៃទី20ដល់ថ្ងៃទី22ខែមិថុនាឆ្នាំ2024កម្ពុជាគឺអាចនឹងមានភ្លៀងធ្លាក់លេខឡំទៅដល់ផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់ស្ទើរទូទាំងប្រទេសផងដែរក្រសួងធនធានទឹកបានបញ្ជាក់ឲ្យដឹងទៀតថាសម្ពាធទាបគ្របដណ្ដប់មកលើឈូងសមុទ្រថៃព្រះរាជាណាចក្រកម្ពុជាភាគកណ្ដាលនៃអាងទន្លេមេគង្គនិងសមុទ្រចិនខាងត្បូងគណៈស្ថានភាពបែបនេះនឹងធ្វើឲ្យចាប់ពីថ្ងៃទី20ដល់ថ្ងៃទី22ខែមិថុនាឆ្នាំ2024សម្រាប់តំបន់វាលទំនាបសីតុណ្ហភាពមធ្យមអបអបរមា24អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា36អង្សាសេខ្យល់បក់មកពីទិសបច្ចឹមនិងទិសនិរតីមានល្បឿនមធ្យម 2.5 ម៉ែត្រក្នុងមួយវិនាទីខេត្តសៀមរាបបន្ទាយមានជ័យឧដុង្គមានជ័យបាត់ដំបងពោធិ៍សាត់កំពង់ឆ្នាំងកំពង់ស្ពឺតាកែវព្រៃវែងស្វាយរៀងកំពង់ធំកណ្ដាលនិងរាជធានីភ្នំពេញអាចនឹងមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់បោកបក់គ្របដណ្ដប់លើផ្ទៃដីប្រមាណពី 5% ទៅ 10% សម្រាប់តំបន់ខ្ពង់រាបសីតុណ្ហភាពមធ្យមអបបរមា23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា34អង្សាសេខ្យល់បក់មកពីទិសបច្ចឹមនិងទិសទក្សិណមានល្បឿនមធ្យម 2 ម៉ែត្រក្នុងមួយវិនាទីខេត្តព្រះវិហារស្ទឹងត្រែងក្រចេះរតនគិរីមណ្ឌលគិរីកំពង់ចាមត្បូងឃ្មុំអាចនឹងមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់បោកបក់គ្របដណ្ដប់លើផ្ទៃដីប្រមាណពី 5 ទៅ 20% តំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមា23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា34អង្សាសេខ្យល់បក់មកពីទិសនិរតីមានល្បឿនមធ្យម 3.5 ម៉ែត្រក្នុងមួយវិនាទីខេត្តកោះកុងព្រះសីហនុកំពតនិងកែបអាចនឹងមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់បោកបក់គ្របដណ្ដប់លើផ្ទៃដីប្រមាណពី 10% ទៅ 30% រលកសមុទ្រមានកម្ពស់មធ្យមអបបរមា1ម៉ែត្រនិងកម្ពស់មធ្យមអតិបរមា 1.5 ម៉ែត្រផងដែរហើយដូច្នេះហើយសូមបងប្អូនប្រជាពលរដ្ឋដែលរស់នៅតាមបណ្ដាខេត្តនានានៅក្នុងប្រទេសកម្ពុជាសូមបង្កើនការប្រុងប្រយ័ត្នថែរក្សានៅសុខក៏ភាពទាំងអស់គ្នាជាពិសេសអ្នកដែលធ្វើដំណើរតាមម៉ូតូសូមកុំភ្លេចដាក់អាវភ្លៀងជាប់ម៉ូតូជាប់ជានិច្ចផងដែរទឹកបរិសុទ្ធ Blue Sea ទឹកអង់ទីអុកស៊ីដង់ជាទឹករ៉ែធម្មជាតិ 100% ទំនាក់ទំនងទូរស័ព្ទលេខ087 332 938 077 353 066Space News Best TV ព័ត៌មានក្នុងដៃអ្នកកំរងអាងតន្ត្រីបាញ់ទឹកនិងរបាំងការពាររលកសមុទ្ររបស់ក្រុងហ៊ុនចិនត្រូវបានរដ្ឋបាលព្រះសីហនុបានផ្អាកការសាងសង់ជាបណ្ដោះអាសន្នហើយតម្រូវឲ្យខាងក្រុមហ៊ុនកាយអាចដីចេញពីឆ្នេរសមុទ្រវិញនិងត្រូវជួសជុលឲ្យបានស្អាតដូចដើមជីបមុងឡែនជឿជាក់ក្នុងការរស់នៅក
ម្រងអាងតន្ត្រីបាញ់ទឹកនិងរបាំងការពាររលកសមុទ្ររបស់ក្រុមហ៊ុនចិនត្រូវបានរដ្ឋបាលព្រះសីហនុបានសម្រេចឲ្យផ្អាកការសាងសង់ជាបណ្ដោះអាសន្នទាំងស្រុងហើយក្រុមហ៊ុនត្រូវកាយដីដែលបានចាក់លើឆ្នេរសមុទ្រចេញវិញនិងជួសជុលឲ្យបានស្អាតដូចដើមវិញនេះបើយោងតាមការចុះផ្សាយរបស់រដ្ឋបាលខេត្តព្រះសីហនុយ៉ាងណាមិញកាលពីថ្ងៃទី10ខែមិថុនាឆ្នាំ2024ក្រុមការងារចម្រុះខេត្តដឹកនាំដោយលោកអ៊ីសុកលេងអភិបាលរងនៃគណៈអភិបាលខេត្តព្រះសីហនុបានចុះត្រួតពិនិត្យទីតាំងស្នើសុំសាងសង់អាងតន្ត្រីបាញ់ទឹកនិងរបាំងការពាររលកសមុទ្ររបស់ក្រុមហ៊ុនយូណានជីងជេង Coal LTD ដែលមានទីតាំងស្ថិតនៅតាមបណ្ដោយឆ្នេរអូត្រេសភូមិ6សង្កាត់លេខ4ក្រុងព្រះសីហនុខេត្តព្រះសីហនុជាមួយគ្នានេះលោកអ៊ីសុកលេងអភិបាលរងនៃគណៈអភិបាលខេត្តព្រះសីហនុនិងជាប្រធានក្រុមការងារបានធ្វើការណែនាំក្រុមហ៊ុនដូចខាងក្រោមក្រុមហ៊ុនត្រូវផ្អាកការសាងសង់ទាំងស្រុងក្រុមហ៊ុនត្រូវកាយដីដែលបានចាក់លើឆ្នេរសមុទ្រចេញវិញនិងជួសជុលផ្លូវក្រានីតឲ្យបានស្អាតដូចដើមវិញក្រុមហ៊ុនត្រូវសហការជាមួយមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសុរិយោដីខេត្តក្នុងការកំណត់នីយមការទីតាំងការសាងសង់អាងតន្ត្រីបាញ់ទឹកនិងរបាំងការពាររលកសមុទ្រឲ្យបានច្បាស់លាស់រួចដាក់ជូនរដ្ឋបាលខេត្តដើម្បីប្រជុំពិនិត្យមុននឹងស្នើសុំគោលការណ៍ប្រើប្រាស់ដីឆ្នេរសាធារណៈពីរាជរដ្ឋាភិបាលក្រុមហ៊ុនត្រូវសិក្សាគម្រោងប្លង់អាងតន្ត្រីបាញ់ទឹកនិងរបាំងការពាររលកសមុទ្រឲ្យបានច្បាស់លាស់ត្រឹមត្រូវតាមលក្ខណៈបច្ចេកទេសនិងអត្តសញ្ញាណល្អឯកសម្រាប់ខេត្តព្រះសីហនុដើម្បីទាក់ទាញអ្នកទេសចរនិងអ្នកវិនិយោគក្រុមហ៊ុនត្រូវសិក្សាពីផលប៉ះពាល់បរិស្ថានឲ្យបានម៉ត់ចត់នឹងត្រូវស្នើសុំលិខិតអនុញ្ញាតសាងសង់និងលិខិតអនុញ្ញាតបើកការដ្ឋានពីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ម្យ៉ាងវិញទៀតក្រុមហ៊ុនត្រូវសហការជាមួយអាជ្ញាធរនិងមន្ទីរជំនាញពាក់ព័ន្ធក្នុងការអនុវត្តគម្រោងឲ្យស្របតាមនីតិវិធីនិងលិខិតបទកថាគតិយុត្តដែលមានចែងជាធរមាននាងខ្ញុំដាស្រីណែតពី Speak News និង Best TV ទឹកបរិសុទ្ធកម្ពុជាធ្វើឲ្យកាយនិងចិត្តស្រស់ថ្លាបរិសុទ្ធទាំងចិត្តបរិសុទ្ធទាំងកាយបរិសុទ្ធទាំងការរស់នៅទឹកបរិសុទ្ធកម្ពុជាដើម្បីសុខភាពស្រស់ថ្លាស្រាបៀរកម្ពុជា Premium Draft រសជាតិស្រស់បំផុតស្វីសញូ Best TV ព័ត៌មានក្នុងដៃអ្នកអាទិត្យនេះកម្មវិធីប្រកួត3ស្ត្រីឈ្នះម៉ូតូថ្មីនៅស្រុកបារាយខេត្តកំពង់ធំ Boost Strong ឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Supreme Thai Award Boost Strong ក៏ទទួលបានមេដាយមាសគុណភាពល្អ5ឆ្នាំជាប់ៗគ្នាងាយៗសប្បាយៗ3ស្ត្រីជាទីស្រឡាញ់ឈ្នះម៉ូតូថ្មីទូរស័ព្ទដៃទំនើបជាច្រើនគ្រឿងនៅភូមិទួលដំណាក់ឃុំចងដងស្រុកបារាយខេត្តកំពង់ធំនៅថ្ងៃទី23ខែមិថុនាឆ្នាំ2024វេលាម៉ោង5រសៀលតទៅសប្តាហ៍មុនៗ Boost Strong បានរកឃើញម្ចាស់ចេលីភី3ស្ត្រីយូជាងគេ5ស្រុកហើយឈ្នះម៉ូតូថ្មីសរុប5គ្រឿងទូរស័ព្ទដៃទំនើប25គ្រឿងដោយនៅស្រុកពញាក្រែកខេត្តត្បូងឃ្មុំ3ស្ត្រីបាន4ម៉ោង42នាទីនៅស្រុកចន្ទ្រាខេត្តស្វាយរៀង3ស្ត្រីបាន4ម៉ោង28នាទីនៅស្រុកកំពង់ត្របែកខេត្តព្រៃវែង3ស្ត្រីបាន3ម៉ោង50នាទីនៅស្រុកគិរីវងខេត្តតាកែវ3ស្ត្រីបាន3ម៉ោង25នាទីនិងនៅស្រុកត្រាំកក់ខេត្តតាកែវ3ស្ត្រីបាន2ម៉ោង56នាទីសប្តាហ៍នេះបងប្អូនអ្នកបារាយខេត្តកំពង់ធំមានបំណងចង់ប្រកួត3ស្ត្រីអាចមកចោះឈ្មោះនៅទីតាំងប្រកួតផ្ទាល់
ឬតាមរយៈដំណភ្ជាប់ឬ Facebook ផ្លូវការ Boostrong ឬទូរស័ព្ទលេខ096 6655053 Boostrong មហាព្រឹត្តិការណ៍3ស្ត្រីបំបីកំណត់ត្រាពិភពលោកលើកដំកើងស្ត្រីខ្មែរបរិប3ស្ត្រីដែលក្តីស្រឡាញ់ច្រើនជាងគេនិងបានផ្ដល់រង្វាន់ដល់ច្រើនអស្ចារ្យជួយសម្រួលដល់ជីវភាពបងប្អូនប្រជាជនខ្មែរតាមបណ្ដាខេត្តទូទាំងប្រទេស Boostrong លើកដំកើងស្ត្រីស្រឡាញ់ស្ត្រីញ៉ាំ Boostrongโอสตรองឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់សុប្រៀថេអូវើប៊ូស្ត្រងក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់គ្នា Swiss New Best TV ព័ត៌មានក្នុងដៃអ្នក